នេះសិតតាមន់អញ្ចឹងចិញ្ចឹមមាន់ងាយងាយបងប្អូនងាយងាយសម្រាប់ការចិញ្ចឹមមាន់ស្រែងាយងាយបងប្អូនងាយងាយអត់បាក់ទេណាអត់បាក់ទេគឺអាទូចទូចអញ្ចឹងយើងព្យាយាមមើលថែវាឲ្យដិតដល់ទៅចំណីឆ្នុកចំណីទឹកអីយើងព្យាយាមលាងវាឲ្យស្អាតស្អាតណាដើម្បីឲ្យកូនមាន់របស់យើងវាសុខភាពល្អហើយអញ្ចេះយើងអាចលេងបានទេទូចទូចចេះយើងទុកវាឲ្យវាធំចិញ្ចឹមវាឲ្យចំណីឲ្យវាធំសិនអញ្ចឹងនោះទៀតបងប្អូនអញ្ចឹងយើងមានទ្រុងទាំងអស់នេះសិតត្រៀមហើយសិតត្រៀមដាក់ទូចទូចហើយហើយអឺសម្រាប់មេមាន់អត់ទុកច្រើនហ្មងទេទុកតែ3 4ហ្នឹងបានទេតែយើងម្លែកកូនយ៉ាងមិនស្រួលវាពងទៀតប្រដាក់គ្នារហូតអញ្ចឹងសំខាន់យើងពូកែក្នុងការថែទាំកូនកូនមាន់ឲ្យដិតដល់បងប្អូនណាអត់បាក់ទេបងប្អូនហើយនេះខ្ញុំណែនាំបងប្អូនប្រើអាសំណាញ់បែបចេះបងប្អូនសំណាញ់បែបចេះគឺវាល្អហើយយើងដាក់កូនមាន់នេះទៅអត់ងាយជាប់ជើងបងប្អូនបងប្អូនឃើញទេនេះកូនមាន់របស់ខ្ញុំទើបដាក់មួយថ្ងៃណាបងប្អូនទើបដាក់បានមួយថ្ងៃទេអញ្ចឹងវាអត់ជាប់ជើងបងប្អូនណាល្អមែនតើហើយវាអាចអីវាជ្រុះមកក្រោមហើយយើងព្យាយាមបោះវាសម្អាតវារាល់ថ្ងៃអញ្ចឹងទៅបានហើយបងប្អូនណាងាយងាយបងប្អូនងាយងាយឲ្យតែយើងពូកែនៅក្នុងការថែទាំអាកូនមាន់តូចតូចជាងមកគឺងាយងាយអត់ពិបាកបងប្អូនអានេះទាំងអស់11ក្បាលបងប្អូនចាំមើលអញ្ចឹងយើងថែទាំ11ក្បាលហ្នឹងឲ្យវាធំធំល្អទៅបានហើយបងប្អូនណាអញ្ចឹងមាន់យើងរស់ហើយប៉ុន្តែបើយើងបដោយយើងលេងវាគឺសត្វចាប់ផងងាប់ផងគឺទៅអស់អត់សល់ទេមកស្បុកជួនកាលសល់2ទេអស់តែបងប្អូនធ្វើដូចខ្ញុំអញ្ចេះគឺសល់ហើយអញ្ចឹងអត់បាក់បងប្អូនណាយើងមានទ្រុងតូចតូចចឹងមកយើងថែទាំវាឲ្យដិតដល់ចឹងទៅតូចតូចចេះយើងឲ្យចំណីបងប្អូនណាយើងទិញចំណីកូនមាន់មកយើងឲ្យវាទៅហើយត្រឡប់របស់ខ្ញុំមកដាក់ច្រើនខ្ញុំដាក់វាស៊ីអស់ខ្ញុំដាក់ទៀតនេះមេវាហើយនេះមកក្រុមទៀតបងប្អូនអានេះប៉ុណ្ណេះបងប្អូនអញ្ចឹងប៉ុណ្ណេះបើលេងក៏សត្វចាប់ដែរបងប្អូនណាលេងអត់កើតទេដោយសារតែមួយរយៈមុនខ្ញុំលេងវាសត្វចាប់អស់ហើយអញ្ចឹងប៉ុណ្ណេះយើងនៅដាក់វាក្នុងទ្រុងសិនប៉ុណ្នេះអីទាល់តែយើងឲ្យចំណីវាសិនបងប្អូនណាប៉ុណ្ណឹងអីគឺយើងឲ្យចំណីវាសិនឲ្យចំណីវាដាក់នៅក្នុងទ្រុងអញ្ចឹងទៅបងប្អូនទិញទ្រុងអញ្ចឹងមកដាក់វានៅក្នុងទ្រុងអញ្ចឹងទៅអញ្ចឹងមាន់របស់យើងញាស់មកប៉ុន្មានគឺយើងដឹងចំនួនមកច្បាស់លាស់អញ្ចឹងវានេះវាងាយស្រួលយើងចិញ្ចឹមតិចតិចមែនប៉ុន្តែវាបានផលបងប្អូនចិញ្ចឹមតិចតិចតែបានផលតែបើយើងចិញ្ចឹមច្រើនយើងគ្រប់គ្រងអត់បានផលទេអានេះដូចខ្ញុំនិយាយអញ្ចឹងចិញ្ចឹមគឺសំខាន់គឺយើងចិញ្ចឹមមេតិចមែនប៉ុន្តែយើងគ្រប់គ្រងកូនមាន់បានល្អនេះបងឃើញទេចាយើងឲ្យវានៅក្នុងនឹងសិនមកក្នុងទ្រុងយើងមកហើយចាំធំធំខ្ញុំយើងលេងហើយតែលេងហើយវាហើយនៅពេលដែលលេងគឺមួយយ៉ាងទៀតបងប្អូនអ្វីមួយយ៉ាងទៀតគឺព្យាយាមបង្ហាត់វាឲ្យដេកខាងលើខាងលើទ្រុងរបស់ខ្ញុំខ្ញុំឲ្យវាដេកខាងលើខាងលើបងប្អូនដេកខាងលើខាងលើអើពេលមកវាធ្លាប់គឺវាដេកមាន់យើងអត់បាត់ទៅណាសម្រាប់អាធំធំចេះគឺខ្ញុំលេងវាបែបធម្មជាតិបងប្អូនបែបធម្មជាតិតណាអស់ហើយទីច្រើនទៅក្រួយបងប្អូននៅវាលស្រែក្រួយអានេះគឺវាតាមបែបធម្មជាតិដែរពួកវានេះហើយខ្ញុំព្យាយាមជំរះស្មៅក្បែរនេះឲ្យស្អាតបងប្អូនជំរះវាឲ្យស្អាតទៅដើម្បីឲ្យមាន់របស់យើងវាមានទីធ្លា។ ដើរកកាយដើរអីចឹងណាតែមេមេទាំងអស់បងប្អូនសិតតែពួកមេមេជំទង់ជំទង់អានេះមាន់ស្រែបងប្អូនណាមាន់ស្រែអីស្រែសុតហ្មងនេះអេមហួសបងប្អូនអេមហួសក្រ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 នេះពួកមាន់ស្រែអញ្ចឹងប៉ុណ្ណេះអីលែងបញ្ហាបងប្អូនលែងបញ្ហាចង់សัตว์អីក៏អត់ងាយចាប់វាបានដែរនេះអញ្ចឹងខ្ញុំថែទាំតែវានៅតូចតូចទេបងប្អូនសម្រាប់មាន់ខ្ញុំថែទាំបែបពួកយើងចាំបែបធម្មជាតិអញ្ចឹងមួយរយៈនេះគឺខ្ញុំទំនេរខ្ញុំចាប់ផ្ដើមទំនេរខ្ញុំព្យាយាមសម្អាតទីធ្លានៅកន្លែងនេះឲ្យស្អាតតិចបងប្អូនដើម្បីវាស្រួលកាយហើយដាក់ចំណីដាក់អីវាទៅវាអត់ទៅណាបងប្អូនវាអត់ទៅណាទេប៉ុន្តែយើងអត់ប្រសាដាក់ចំណីវាដើរស៊ីឆ្ងាយឆ្ងាយអញ្ចឹងអាប្រមាណទៀតនោះគឺទៅឆ្ងាយឆ្ងាយបងប្អូនវាស៊ីឆ្ងាយឆ្ងាយអស់ហើយណាប៉ុន្តែល្មមហើយបងប្អូនជាតិជាតិបងប្អូនជាតិអញ្ចឹងខ្ញុំចិញ្ចឹមមាន់គឺលក់ផងហូបផងលក់ផងហូបផងបងប្អូនណាត្រូវការអញ្ចឹងទៅក៏លក់អញ្ចឹងទៅបើយើងអត់ចិញ្ចឹមច្រើនហ្មងនោះអូនមកដើរស៊ីឆ្ងាយឆ្ងាយនេះពួកវាហ្នឹងសិតពេញបងប្អូនសិតពេញប៉ុណ្ណេះមកទៀតមករកចំណីមកទៀតនោះនេះអូល្អមែនទែនបងប្អូនល្អចិញ្ចឹមបែបធម្មជាតិល្អបងប្អូននៅទៀតបងប្អូននៅទៀតនៅច្រើនណាស់នោះទៀតគូក្តីដោយសារតែខ្ញុំអត់ទៅដែលបានដាក់ចំណីវាអញ្ចឹងទៅវាដើរស៊ីតាមបឹងស្រែបងប្អូនវាទៅកាយបឹងស្រែអញ្ចឹងវារៀងធំហើយគឺលែងបងប្អូនលែងយើងចាប់ដើមលែងវាអញ្ចឹងទៅវាស៊ីបែបធម្មជាតិអាហ្នឹងមាន់ស្រែសុតហ៎បងមាន់ស្រែសុតនេះមេកូនក្នុងទ្រុង